នេះគឺជាឡានអគ្គិសនី Lexus RC 450e ឆ្នាំ2023ដែលចេញតម្លៃលក់ជាផ្លូវការហើយដោយចែកចេញជាពីរ model គឺ RC 450e Premium តម្លៃចាប់ពី $59,650 និង RC 450e Luxury តម្លៃចាប់ពី $65,150 នៅសហរដ្ឋអាមេរិកឡាន SUV អគ្គិសនីរបស់ជប៉ុនមួយនេះប្រើម៉ូទ័រអគ្គិសនី2មានកម្លាំងសរុប313សេះដំណើរការដោយប្រព័ន្ធបើកបរពង2ថ្មីរបស់ Lexus មានឈ្មោះថា Direct 4 All Wheel Drive Control ដែលអាចបែងចែកកម្លាំងរមួលទៅកង់ខាងមុខនិងកង់ខាងក្រោយពី0ដល់ 100% ត្រឹមពេល1មីលីវិនាទីអាស្រ័យលើស្ថានភាពផ្លូវជាក់ស្ដែងវាអាចរត់ពីកុងទ័រ0ដល់100គីឡូម៉ែត្រក្នុង1ម៉ោងប្រើពេល5វិនាទីហើយមានល្បឿន Top Speed 160គីឡូម៉ែត្រក្នុង1ម៉ោង RC 450e បំពាក់កញ្ចប់អាគុយអគ្គិសនីទំហំ 71.4 គីឡូវ៉ាត់ម៉ោងដោយសាកភ្លើងមួយពេញអាចជិះបានចម្ងាយ350គីឡូម៉ែត្រសម្រាប់ Option Premium និង315គីឡូម៉ែត្រសម្រាប់ Option Luxury ដោយសារតែការប្រើកង់ធំទំហំ20អ៊ីងដែលមានទម្ងន់ដល់25គីឡូក្រាមបាទនិយាយពីរូបរាងវិញឡាន Lexus RC 450e ថ្មីនេះមានការ Design បែប Sport និងទាន់សម័យប៉ុន្តែយើងនៅតែអាចមើលដឹងភ្លាមៗថាវាជាឡាន Lexus ជាមួយនឹងការបំពាក់អំពូលបំភ្លឺពេលថ្ងៃ LED រាងដូចក្របព្រួញនិងចង្កៀងមុខ LED គណៈបាណាមុខរបស់វាគឺបិទជិតមើលទៅពិតជាកាចតែម្ដងចំណែកឯផ្នែកចំហៀងវិញវាបំពាក់យ៉ាងកង់ទំហំដល់20អ៊ីងជាមួយនឹងការ Design ដំបូលបែប Floating Roof គណៈផ្នែកខាងក្រោយរឹតតែតាក់ទាញជាមួយនឹង Stop LED រាង Slim Design បែបត្រវែងលាតពេញផ្នែកខាងក្រោយហើយលែងប្រើ Logo អក្សរ L ទៀតហើយដោយចំនួនមកវិញនៅពាក្យពេញ Lexus តែម្ដងចូលទៅមើលផ្នែកខាងក្នុងវិញវាមានការ Design នៅរៀបចំបែបតិចនិយមប៉ុន្តែទំនើបខ្លាំងដោយមានបំពាក់កុងទ័រ Digital និងអេក្រង់កំសាន្ត Touch Screen និងបញ្ជាដោយសំឡេងទំហំ14អ៊ីងអាចភ្ជាប់មកងារ Apple CarPlay និង Android Auto ដែលមិនចាំបាច់ប្រើខ្សែដៃចង្កូតស្រោបស្បែកកៅអីស្បែកកុងទ័របាញ់លើកញ្ចក់ដំបូលកញ្ចក់វែងនិងប្រព័ន្ធភ្លើងបំភ្លឺក្នុងកាបិនជាដើមបាទនិយាយពីប្រព័ន្ធសុវត្ថិភាពនិងជំនួយការបើកបរវិញឡាន Lexus RC 450e បានបំពាក់ប្រព័ន្ធ Lexus Safety System Plus 3.0 មកស្តង់ដារដោយក្នុងនោះរួមមានទាំងប្រព័ន្ធផ្ដល់សញ្ញាពេលមានឧបសគ្គនៅខាងមុខប្រព័ន្ធកំណត់ល្បឿនថេរប្រព័ន្ធហ្វ្រាំងបន្ទាន់អូតូប្រព័ន្ធផ្ដល់សញ្ញាពេលចាក់ចេញពីគន្លងផ្លូវនិងប្រព័ន្ធរក្សាឡានឲ្យនៅក្នុងគន្លងផ្លូវជាដើមកុំភ្លេចចុច Share វីដេអូនេះនិង Follow Page ម្នាក់មួយផងអរគុណ